អ្នកនាំពាក្យនៃកិច្ចស្នងការនគរបាលជាតិនៅថ្ងៃទី4ខែមេសាឆ្នាំ2021បានចេញសេចក្តីបំភ្លឺដូចតទៅថ្មីៗនេះពិណិតឃើញថានៅលើបណ្ដាញសង្គមមានជនអាក្រតិបានបង្កើតករណីបន្លំរូបភាពកាយឆ្នៃនិងក្លំសារព័ត៌មានមិនពិតដោយបំភ្លេចថាលោកអ៊ិដាំស្នេហសន្តិបណ្ឌិតនៃសាវឿនអគ្គស្នងការនគរបាលជាតិទទួលមរណភាពការផ្សព្វផ្សាយនេះផ្ទុយពីការពិតទាំងស្រុងដែលបច្ចុប្បន្ននេះលោកអ៊ិដាំ សន្តិបណ្ឌិតណេតសាវឿនមានសក្កសមភាពត្រงមមបាននឹងកំពុងបញ្ជាដឹកនាំកកបាជាតិទូទាំងប្រទេសក្នុងប្រតិបត្តិការរក្សាការពារសន្តិសុខសំដាប់ធ្នាប់សាធារណៈនិងសวัสดิភាពសង្គមជាពិសេសក្នុងយុទ្ធនាការប្រជពលប្រជាងនិងសង្រ្គាម COVID-19 ក៏ដូចជាក្នុងឱកាសបន់ជោឆ្នាំប្រពៃណីជាតិខ្មែរដែលនឹងប្រព្រឹត្តទៅនាពេលខាងមុខនេះអ្នកនាំពាក្យនៃអគ្គសនងការដ្ឋានកកបាជាតិសូមប្រកាសបដិសេធនឹងច្រាន ចោទទាំងស្រងនៅដំណើរប្រដិតដែលមិនត្រឹមតែប្រមាថដល់កិត្តិយសអាយុជីវិតរបស់នាយឧត្តមស្នេហសន្តិបណ្ឌិតណេតសាវឿនជាមេបញ្ជាការជន់គពួននៃកងកម្លាំងនគរបាលជាតិប៉ុណ្ណោះទេគឺថែមទាំងមានចេតនាបង្កភាពវឹកវរក្នុងជួរកម្លាំងនគរបាលជាតិនិងធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពសន្តិសុខ សម្រាប់ធនបសង្គមទៀតផងអ្នកណនពាកនៃអក្សរស្នងកតឋនកបាជាតិសង្កត់ធម៌ថាយើងសូមធ្វើការតកតោយ៉ាងដាច់អហង្ការចំពោះទង្វើទុច្ចរិតគ្មានវិចារណញ្ញានរបស់ជនអកតេទាំងនោះនិងស្នើដល់អង្គភិបជំនាញបើការសើបអង្កេតស្រាវជ្រាវស្វែងរកជនល្មើសរួមទាំងប ពួកនឹងមេខ្លងយកមកផ្ដាំទីតោះតាមច្បាប់ជាធរមានជាមួយគ្នានេះแนะនាំពាក្យអ្នកអក្សរសនាការដ្ឋនគរបាលជាតិបានអពីវិធានសាធរណជនអ្នកសារព័ត៌មានពិសេសបណ្ដាញទំនាក់ទំនងសង្គមសូមកំយល់ចរលំនិងស្នើសូមកំចូលរួមចែករំលែកបធម្មានខ្លាំងខ្លိုင်းនេះដើម្បីជៀវងបង្កការលំបាកក្នុងការ ឧបវត្តភារក <tüler> ិច្ចស្រាវជ្រាវរបស់នាយកដ្ឋានជំនាញនឹងអាចប្រជុំមុខចំពោះការអនុវត្តគលការជំនាញរបស់មន្ត្រីអនុវត្តច្បាប់កម្មវិធីនេះអបឋមដោយ AC Lida AC Lida Mobile ងាយស្រួលក្នុងការប្តេប្រាក់បងថ្លៃប្រាប្រាក់ទឹកភ្លើងបញ្ចូលប្រាក់ក្នុងទូរស័ព្ទមិនអស់ថ្លៃសេវា